សួរអាយុចង់ញាក់ខ្លួនឯងមិញព្រោះដល់ពាក់ក្រហមអញ្ចឹងណាហើយក៏សួស្តីបងប្អូនដែរពីចម្ងាយទាំងបងប្អូននៅក្នុងប្រទេសក្រៅប្រទេសសួស្តីទាំងអស់គ្នាប្រធានបទថ្ងៃនេះខ្ញុំចង់និយាយពីការសម្ដែងបងប្អូនឮសូរពាក្យថាសម្ដែងប្រហែលជាគិតថាវាខុសពីការពិតវាជារឿងមួយដែលថាដូចពាក្យកុហកមែនទេប៉ុន្តែសម្រាប់ការយល់ឃើញរបស់ខ្ញុំគិតថាការសម្ដែងវាអត់មែនជាការកុហកទេបងប្អូនខុសគ្នាបងប្អូនដែលឮពាក្យគេនិយាយថាព្រះពុទ្ធសម្ដែងធម៌ការសម្ដែងនឹងមានន័យថានិយាយចេញមកខាងក្រៅនៅពាក្យសម្ដីឬក៏ទង្វើណាមួយដែលយើងធ្វើចេញពាក្យកុហកផ្សេងគ្រាន់តែថាឥឡូវហ្នឹងយើងច្រើនតែយល់ន័យទៅថាឮតែពាក្យសម្ដែងគឺដឹងតែកុហកមិនមែនទេអាចនិយាយថាខុសការពិតប៉ុន្តែពេលខ្លះកលៈទេសៈខ្លះដូចសង្គមឥឡូវហ្នឹងទាមទារយើងត្រូវតែរៀនសម្ដែងយើងត្រូវតែចេះសម្ដែងទើបយើងអាចចូលសង្គមបានហើយក៏មិនមែនមានន័យថាដើម្បីតែអ្នកដតីបានយើងធ្វើអញ្ចឹងមិនមែនទេការសម្ដែងនេះគឺដើម្បីខ្លួនឯងបងប្អូនខ្ញុំឧទាហរណ៍ឲ្យស្ដាប់មួយខ្ញុំស្គាល់គេមួយអ្នកស្គាល់គ្នាណាគាត់ជួយមនុស្សម្នាក់ជួយចិត្តសើចឮនិយាយឮថ្ងៃមួយហ្នឹងទៅចូលរួមពិធីបុណ្យសពទាំងអស់គ្នាគាត់នៅតែបង្ហាញចរិតគាត់ចេញទៅសើចឮនិយាយឮនៅក្នុងកម្មវិធីបុណ្យសពហ្នឹងហើយខ្ញុំក៏កេះគាត់ថាហេកុំសើចឮពេកគេកំពុងកាន់ទុកអីចឹងណាគាត់ថាគាត់អត់ចេះសម្ដែងទេខ្លួនគាត់មិនគឺគាត់ធ្វើអញ្ចឹងគាត់អត់ចេះពីមុខផ្សេងពីក្រោយផ្សេងទេទទួលស្គាល់ខ្លួនឯងពេញទំហឹងនៅកន្លែងណាក៏អញ្ចឹងដែរគាត់ថាគាត់តែអញ្ចឹងគាត់អត់ចេះសម្ដែងទេខ្ញុំចង់ឲ្យបងប្អូនគិតឡើងវិញថាមិនដែរនៅក្នុងកម្មវិធីបុណ្យសពហើយយើងទៅសើចឮឮចឹងអាហ្នឹងបានន័យថាមិនបងប្អូនឃើញទេអញ្ចឹងបើសិនយើងទៅពេលខ្លះយើងអត់អាចទទួលស្គាល់ខ្លួនយើងជាខ្លួនឯងខ្លាំងពេកទេពេលខ្លះយើងត្រូវលាក់អារម្មណ៍បត់បែនតាមកលៈទេសៈកន្លែងណាដែលគួរសើចកន្លែងណាដែលគួរយំកន្លែងណាដែលនៅស្ងៀមអញ្ចឹងមិនមែនបានន័យថាយើងកុហកទេគឺជាអ្វីដែលយើងធ្វើដើម្បីខ្លួនឯងដើម្បីឲ្យការគិតរបស់អ្នកដទៃមកលើយើងហ្នឹងគឺជាមនុស្សម្នាក់ដែរគាត់ជាមនុស្សម្នាក់ដែលចេះគិតគាត់ជាមនុស្សម្នាក់ដែលបត់បែនតាមកលៈទេសៈហើយដឹងថាពេលណាគួរធ្វើពេលណាមិនគួរធ្វើតែបើសិនជាយើងអត់រៀនសម្ដែងទេយើងបង្ហាញជាខ្លួនយើងចេញទៅទាំងអស់ចង់សើចឬក៏សើចចង់និយាយដើមគេក៏និយាយចង់ផោមកន្លែងណាក៏ផោមឥឡូវបងប្អូនសាកគិតមើលតើយើងនឹងខ្លាចជាអ្វីនៅក្នុងការគិតរបស់អ្នកដទៃជុំវិញខ្លួនសូម្បីតែគ្រួសារយើងនឹងអាចថាមិនសើថាមិនហ៊ាននៅក្បែរយើងក៏ថាបានដែរអញ្ចឹងមិនថានេះជារឿងមួយដែលថាយើងត្រូវតែរៀនសម្ដែងប៉ុន្តែមិនមែនបានន័យថាយើងត្រូវតែធ្វើគ្រប់រឿងមិនមែនហើយឲ្យដើរកុហកគេហ្មងអត់ទេសម្ដែងនៅក្នុងន័យបែបហ្នឹងយើងកំពុងកើតទុកយ៉ាងណាក៏ដោយយើងទៅចូលរួមកម្មវិធីមង្គលការគឺត្រូវតែសើចសប្បាយជូនពរគេអបអរទៅកាន់អ្នកដែលកំពុងតែមានកម្មវិធីមិនចឹងទេបងប្អូនការសម្ដែងក្នុងន័យនេះយើងគិតមកវិជ្ជមានចាអញ្ចឹងវីដេអូនេះក៏ចប់ត្រឹមហ្នឹងហើយបងប្អូនជូនពរបងប្អូនសុខភាពល្អហើយជួបជុំគ្រួសារទទួលបាននូវសុភមង្គលសប្បាយរីករាយនៅក្នុងថ្ងៃជិតឆ្លងឆ្នាំនេះចាអរគុណ